នេះម៉ូតូដែលរងការខូចខាតណាហើយជុំវិញនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍នេះគឺរថយន្តលុយស៊ីនេះធ្វើដំណើរតាមបណ្ដាលផ្លូវ306ទិសដៅពីជើងពីកើតនឹងទៅឡាច់ហើយព្រោះនោះគឺធ្វើដំណើរតាមបណ្ដាលផ្លូវ105ពីត្បូងបាទទៅជើងមកដល់ចំណុចនៃត្រង់ផ្លូវបាយជា4បាទកន្លែងលូហ្នឹងបាទរថយន្តលុយស៊ីនេះគឺបុកព្រោះហ្នឹងពេញទំហឹងបណ្ដាលឲ្យបាទរថយន្តព្រោះនោះខ្ទាតបាទទៅត្រូវរថយន្តចំនួន2គ្រឿងទៀតប្រិយមិត្តទស្សនិកជនយើងហើយរថយន្តលុយស៊ីនេះគឺខ្ទាតទៅត្រូវ Ford បាទមួយគ្រឿងហើយនឹងម៉ូតូមួយគ្រឿងបាទបាទអរជនអលុជីពាក់ស្លាលេខកម្ពុជាបាទ SOUN បាទលី9 SOUN លី9ប្រិមត្តទស្សនជនយើងគឺលុជី LM300H បាទគឺធ្វើតំណាពីកើតទៅលាច់ក្នុងលបឿនលឿនណាបាទតាមបណ្ដាយផ្លូវ306ហើយព្រោះនោះគឺធ្វើតំណាតាមបណ្ដាយផ្លូវ105ទិសដៅពីជើងទៅត្បូងពីត្បូងហ្នឹងទៅជើងប្រិមិត្តហើយត្រូវបាទលុចស៊ីនេះគឺបុកបាទពេញទំហឹងបាទបណ្ដាលឲ្យរថយន្តព្រោះនោះខ្ទាតដល់នោះប្រិមិត្តបាទទៅត្រូវរថយន្ត2គ្រឿងទៀតនោះបាទគឺទៅបុកនឹងរថយន្តពីរគ្រឿងទៀតដែលគេចតចោលនៅក្នុងផ្ទះណាបាទហើយនេះជារថយន្ត Toyota Fruz ប្រិមិត្តយើងដែលពាក់ស្លាកលេខភ្នំពេញ2 BY 20-31ភ្នំពេញ2 BY 20-31 ព្រោះនេះគឺរងការខូចខាតបាទផ្នែកខាងក្រោយបាទគូតផ្នែកខាងក្រោយដូចបងប្អូនឃើញនេះបាទគឺខូចខាតគូតផ្នែកខាងក្រោយហើយនឹងស្ពល់បាទផ្នែកខាងមុខនោះគឺរងការខូចខាតបាទដាច់នេះប្រិមិត្តនេះគឺបាក់កង់បាក់អីខ្ទេចផ្ពាល់តែម្ដងប្រិមិត្តទស្សនិកជនយើងដោយសារតែរជនព្រុសនេះគឺគាត់រៀបនឹងឆ្លងផ្លូវណាប៉ុន្តែត្រូវអាលុយស៊ីនោះគឺបើកក្នុងល្បឿនលឿនគឺបុកពេញទំហឹងបាទបណ្ដាលឲ្យអាព្រុសនេះអូសឡើងចង់20ម៉ែត្រមកប៉ះនឹងរជនបាទលុយស៊ីចំនួន2គ្រឿងទៀតប្រិមិត្តបាទគាត់ថាអានេះបាទគាត់ចតចោលមកផ្ទះណាប្រិមត្តទស្សនិកជនយើង300បាទ OH 300នេះគ្រឿងដែលពាក់ស្លាកលេខភ្នំពេញ PAW 7188ហើយ OH 330គ្រឿងនោះគឺវាតិចតួចដែរអញ្ចឹងគាត់ថាខ្ជិលមិនដឹងថាគាត់ប្រដងផ្ដោឬក៏យ៉ាងម៉េចយើងអត់ដឹងណាបងប្អូនប្រិមត្តប៉ុន្តែចំពោះការខូចខាតនៅនេះគឺខូចខាតច្រើនគ្រឿងប្រិមត្តបាទគឺលុចស៊ីបាទចំនួន2គ្រឿងបាទតង្គរជនពណ៌សណាបកជាមួយនឹងបកជាមួយអាព្រុះនេះប្រិមិត្តបាទគឺបាទលុយស៊ីឡើង2 3គ្រឿងអីប្រិមិត្តទស្សនិកជនយើងបើតាមកាមេរ៉ាប្រជាពលរដ្ឋគាត់បង្ហាញមិញនេះគឺរជនពណ៌សបាទលុយស៊ី LM ហ្នឹងគឺបើកលឿនមែនទែនប្រិមិត្តបាទគឺបើកលឿនមែនទែនមកដល់ត្រង់ផ្លូវបំបាយជា4ហ្នឹងហើយគឺបាទអត់មានប្រអងអីទេក៏មកបុកនឹងបាទរថយន្ត Toyota Fruz បណ្ដាលឲ្យខ្ទាតមកត្រូវបាទនឹងរថយន្តបាទជាច្រើនគ្រឿងទៀតហើយនឹងម៉ូតូមួយគ្រឿងគឺខូចខាតនេះប្រិមិត្តបាទបើតាមបងប្អូនប្រជាពលរដ្ឋមិញគាត់ថាកុំតែបានបាទលូទេកុំអីរថយន្តលុយស៊ីនេះបាទគឺបុកចូលផ្ទះគាត់ពេញរំហងនេះបងប្អូនអូយប្រិមិត្តបាទពិតជារន្ធត់មែនទេនេះបាទគឺ
ផ្ទុះពងទាំងអស់តែម្ដងបងប្អូនមិនមើលបាទគឺផ្ទុះទាំងអស់តែម្ដងហើយចំណែកផ្នែកខាងមុខនេះខ្ទេចហ៎បងប្អូនបាទគឺខ្ទេចខ្ទេចមកខ្ញុំតែម្ដងបាទនេះផ្ទុះពងឥឡូវនៅស្រែកងើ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 ហើយបើតាមបងប្អូនជាប្រវត្តិថាសង្ស័យថាជាជនជាតិចិនអ្នកបើគេណាបងប្អូនរីមឺតអានេះយើងអត់ច្បាស់ដែរទេបើជាប្រវត្តិខ្លះគាត់ថាចិនខ្លះគាត់ថាខ្មែរបាទបងប្អូនហើយអច្ឆស្ដាយនឹងឃើញថារជនបាទអឺលោកឈីគឺរងការខូចខាតធួនធ្ងរបាទហើយហេតុការណ៍នេះកើតឡើងនៅតាមបណ្ដាយផ្លូវបាទ105កែងនៅផ្លូវ360នៅក្នុងសង្កាត់បឹងកេងកងទី3ខណ្ឌបឹងកេងកងរាជធានីភ្នំពេញគឺករណីចរាចរណ៍គឺរវាងរជនលុចស៊ីបាទ LM300H មកជាមួយនឹងអាប្រុសបាទខ្ទាតទៅត្រូវនឹងរជនចំនួន3គ្រឿងទៀតប្រិមិត្តបាទដែលនៅជាប្រវត្តិគាត់ចតចោលណានៅក្នុងផ្ទះណាហើយនឹងម៉ូតូមួយគ្រឿងរងការខូចខាតធនធ្ងរបាទណៃអប្រិមិត្តជុំវិញនឹងហេតុការគ្រោះថ្នាក់ចរាចរណ៍នេះគឺមិនមានអ្នករងរបួសទេគ្រាន់តែរងការខូចខាតនៅរជនបាទរហូតដល់ទៅអានោះ3គ្រឿង4គ្រឿង5គ្រឿងនិងម៉ូតូមួយគ្រឿងបាទខូចខាតរជនរហូតដល់ទៅ5គ្រឿងនិងម៉ូតូមួយគ្រឿងអប្រិមិត្តបាទហើយយ៉ាងណាមិញគឺមិនមានអ្នករងរបួសទេបាទចូលរួមចែកមលែកមាំមួយប្រិមិត្តទស្សនិកជនយើងបាទហើយគណៈយើងឃើញថាយប់ស្ងាត់បងប្អូនយើងបាទគឺតែងតែបើកលឿនលឿនចឹងហើយសូមបាទបថយល្បឿនបន្តិចបងប្អូនប្រិមិត្តបាទស្ងាត់នឹងហើយកាន់តែគ្រោះថ្នាក់បាទបើថ្ងៃមិនសូវអីទេគ្រោះថ្នាក់ក៏មិនសូវជាធ្ងន់ធ្ងរប្រហែលដែរដល់តែយប់ស្ងាត់បាទគឺបើកលឿនលឿនដល់តែពេលគ្រោះថ្នាក់គឺបាទធ្ងន់ធ្ងរអញ្ចឹងប្រិមិត្តយើងហើយជុំវិញនឹងហើយតាអ្នកបើកអ្នកបើកមកដល់មែនទេបាទអរិមិតជុំវិញនឹងហេតុការគ្រោះថ្នាក់ចរាចរណ៍នេះយើងឃើញថាជំនាញបាទខាងចរាចរណ៍លោកបានចុះមកដល់ទីតាំងនៃកន្លែងកើតហេតុហើយកំពុងតែទំនាក់ទំនងបាទសួររកម្ចាស់រថយន្តដើម្បីឲ្យគាត់ធ្វើការដោះស្រាយគ្នាបើសិនជាគាត់អត់ដោះស្រាយគ្នាទេបាទសមត្ថកិច្ចលោកនឹងធ្វើការបោះវែងដើម្បីយករថយន្តនឹងម៉ូតូដែលរងគ្រោះនេះគឺយកទៅរក្សាទុកក្នុងចាំការដោះស្រាយគ្នានៅពេលក្រោយអរគុណប្រិយមិត្តសម្រាប់ការតាមដានទស្សនាការផ្សាយតាំងពីដើមរហូតដល់ចប់ខណៈនេះខ្ញុំបាទវណ្ណាសូមអរគុណសូមគោរពលាសម្រាប់ព័ត៌មានបន្ថែមខ្ញុំនឹងអាប់ដេតបាទ